លោក Walt Disney ធ្លាប់លើកឡើងថាខ្ញុំចូលចិត្តធ្វើអ្វីដែលមនុស្សគ្រប់គ្នាជឿជាក់ថាมันអាចទៅរួចដោយហេតុថាវាមានការប្រកួតប្រជែងតិចគ្រាន់តែឮឈ្មោះថា Walt Disney គ្មានប្រជាជនលោកខាងលិចណាមួយដែលមិនស្គាល់នោះទេបាននិយាយពីតំបន់អាស៊ីវិញយុវជនមួយចំនួនដែលចូលចិត្តមើលកម្មវិធីកំសាន្តក៏ដូចជាទស្សនាខ្សែភាពយន្តល្បីៗច្បាស់ជាស្គាល់ឈ្មោះនេះជាមិនខានលោក Walt Disney កើតនៅថ្ងៃទី5ខែធ្នូឆ្នាំ1901នៅសហរដ្ឋអាមេរិកលោកគឺជាសហគ្រិនជាអ្នកបង្កើតគំនូរជីវចលជាអ្នកបញ្ចូលសំឡេងនិងជាផលិតករខ្សែភាពយន្តដ៏ល្បីល្បាញដែលបានត្រួសត្រាយផ្លូវនៃឧស្សាហកម្មគំនូរជីវចលអាមេរិកនិងជាស្ថាបនិកនៃក្រុមហ៊ុន Walt Disney សហគ្រិនជាច្រើនតែងកំណត់គោលដៅអាជីវកម្មរបស់ខ្លួនដែលមានលក្ខណៈស្រដៀងគ្នានឹងគោលដៅអាជីវកម្មរបស់ដៃគូប្រកួតប្រជែងដោយហេតុថាអ្វីដែលយើងគិតថាអាចទៅរួចនោះដៃគូប្រកួតប្រជែងរបស់យើងក៏អាចគិតឃើញដូចគ្នាផងដែរតែសម្រាប់លោក Walt Disney វិញលោកជឿចិត្តធ្វើអ្វីដែលដៃគូប្រកួតប្រជែងរបស់លោកគិតថាมันអាចទៅរួចដោយហេតុថាការធ្វើបែបនេះវានឹងធ្វើឲ្យអាជីវកម្មរបស់លោកមានការលេចធ្លោនិងអាចជ្រៀតចូលក្នុងទីផ្សារបានយ៉ាងលឿនបំផុតម្យ៉ាងវិញទៀតទម្រាំតែសហគ្រិនផ្សេងទៀតអាចធ្វើបាននូវអាជីវកម្មរបស់អ្នកខ្លះជាអាជីវកម្មគោលដៅរបស់អតិថិជនបាត់ទៅហើយតែចូលអ្នកកំភ្លេចថាត្រូវតែមានការអភិវឌ្ឍខ្លួនទៅមុខជានិច្ចមិនត្រូវនៅនឹងមួយកន្លែងនោះទេយ៉ាងណាមិញនៅពេលដែលលោកបានធ្វើគម្រោងផលិតខ្សែភាពយន្តមួយចប់នោះលោកតែងតែចាប់ដើមគម្រោងថ្មីមួយផ្សេងទៀតភ្លាមដោយមិនរង់ចាំយូរនោះឡើយជាក់ស្ដែងនៅពេលដែលគម្រោងផលិតខ្សែភាពយន្ត Snow White របស់លោកត្រូវបានផលិតដំបូងគឺចំពេលដែលរៀបនឹងចាប់ដើមសង្គ្រាមលោកលើកទី2ទៅហើយហើយក៏មានការបដិសេធពីក្រុមគ្រួសារនិងក្រុមការងាររបស់លោកថែមទៀតផងតែលោកនៅតែជំនះរហូតដល់គម្រោងមួយនេះទទួលបានភាពជោគជ័យយ៉ាងត្រចះត្រចង់យ៉ាងណាមិញអ្វីដែលចាំបាច់បំផុតនៅក្នុងការធ្វើរឿងដែលមនុស្សជាច្រើនគិតថាมันអាចទៅរួចនោះគឺត្រូវការការជឿជាក់លើខ្លួនឯងលើការគិតនិងការច្នៃប្រឌិតរបស់ក្រុមការងារជាក់ស្ដែងនៅពេលដែលស្ថាបនិកក្រុមហ៊ុនគំនូរជីវចលរូបនេះចាប់ដើមធ្វើគម្រោងអ្វីមួយនោះលោកតែងតែមានការជឿជាក់យ៉ាងខ្លាំងទៅលើសមត្ថភាពនិងគម្រោងដែលលោកបានបង្កើតលោកមានការជឿជាក់យ៉ាងមុតមមនិងមិនងាករេម្ដងណានោះទេនៅក្នុងគោលគំនិតរបស់លោកមានតែម្យ៉ាងគត់គឺត្រូវធ្វើគម្រោងរបស់លោកឲ្យទទួលបានភាពជោគជ័យដោយលោកមិនដែលខ្វល់ថាលោកនឹងជួបឧបសគ្គច្រើនប៉ុណ្ណានោះទេនាពេលបច្ចុប្បន្ននេះសហគ្រិនភាគច្រើនច្រើនតែមើលឃើញឱកាសនិង model អាជីវកម្មដែលមានការប្រកួតប្រជែងខ្ពស់ពួកគេមិនសូវចាប់អារម្មណ៍លើគម្រោងដែលជាគំនិតថ្មីនិង model ថ្មីនោះទេដែលហេតុថាវាមិនទាន់ត្រូវនឹងតម្រូវការទីផ្សារនាពេលបច្ចុប្បន្ននេះមានន័យថាពួកគេធ្វើការវិនិយោគដោយសម្លឹងមើលតែផលប្រយោជន៍ដែលមាននាពេលបច្ចុប្បន្នតែប៉ុណ្ណោះតែមិនបានចាប់ផ្លឹកនឹងផលចំណេញដែលនឹងកើតមានឡើងនៅពេលខាងមុខនោះទេការធ្វើបែបនេះវាជាការខុសឆ្គងមួយរបស់សហគ្រិនសហគ្រិនដែលមានទស្សនៈវិស័យវែងឆ្ងាយគេមិនដែលមើលឃើញពីផលប្រយោជន៍នៅចំពោះមុខនោះទេគេតែងសម្លឹងមើលឱកាសនាពេលអនាគតពោលគឺនៅពេលដែលមានឱកាសមកដល់នោះគេនឹងបញ្ចេញនិងបញ្ជ្រាបអាជីវកម្មរបស់ពួកគេទៅក្នុងទីផ្សារភ្លាមទូយ៉ាងដូចជាការសាងសង់អគារស្នាក់នៅអញ្ចឹងគេត្រូវការពេលវេលាច្រើនក្នុងការសាងសង់ដែលពេលខ្លះត្រូវការពេលវេលារហូតដល់6ខែ1ឆ្នាំឬ5ឆ្នាំដើម្បីអាចប្រើប្រាស់អគារនោះបានដែលនៅពេលនោះហើយម្ចាស់អគារនឹងរំពឹងថាទទួលបាននូវផ្លែផ្កាយ៉ាងច្រើនក្រាស់ក្រែលពីការជួលអគារនោះដោយពួកគេយល់ឃើញថា5ឆ្នាំទៅមុខទៀតតម្រូវការស្នាក់នៅនឹងមានការកើនឡើងហើយតម្លៃជួលនិងលក់ក៏មានការកើនឡើងផងដែរដូច្នេះហើយបានជាវិនិយោគិនចាប់ដើមគម្រោងនៅថ្ងៃនេះហើយជឿជាក់លើគម្រោងមួយនេះតែមួយគត់ជារួមមកដើម្បីជៀសវាងពីការប្រកួតប្រជែងខ្ពស់នោះសហគ្រិនត្រូវតែមានការច្នៃប្រឌិតធ្វើអ្វីដែលថ្មីនិងដែលសហគ្រិនផ្សេងទៀតគិតមិនដល់នៅពេលដែលគិតឃើញពី model អាជីវកម្មមួយហើយត្រូវចាប់ដើមធ្វើភ្លាមនិងប្រកបដោយភាពជឿជាក់ហើយអ្វីដែលនឹងកើតឡើងនៅពេលដំបូងនោះគឺវានឹងមិនទាន់មានភាពល្អឥតខ្ចោះនឹងបង្ហាញនិងបញ្ចេញផ្លែផ្កាដល់អ្នកភ្លាមភ្លាមនោះទេគឺចាំរហូតដល់អាជីវកម្មរបស់អ្នកបានដើរស្រួលនៅក្នុងទីផ្សារហើយនោះអ្នកនឹងក្លាយជារៀមច្បងនៅក្នុងវិស័យមួយនេះ
ហើយអាចរកប្រាក់ចំណូលបានយ៉ាងច្រើនផងដែរ